អេសួស្តីអ្នកទាំងអស់គ្នានេះគឺជា Samsung Galaxy S10 5G ហើយវាក៏ជា smartphone មួយដែរដែលមានតម្លៃទូទៅក្នុងការយកទៅប្រើប្រាស់ទូទៅហើយក៏ជា smartphone ដែលបានចេញលក់នៅឆ្នាំ2019យើងនេះដែរហើយតម្លៃរបស់វានៅក្នុងទីផ្សារប្រទេសកម្ពុជារបស់យើងមួយទឹកគឺត្រឹមតែ200ដុល្លារស្ដើងតិចតួចទេនៅក្នុងទីផ្សារប្រទេសកម្ពុជារបស់យើងតម្លៃធូរមែនទែនហើយក៏ជា smartphone ដែលមានអេក្រង់ច្បាស់ល្អមិនថាការលេងហ្គេមហើយការប្រើប្រាស់ទូទៅ smartphone នេះគឺជាប្រភេទអេក្រង់ច្បាស់ល្អគឺមានរហូតដល់1440 គុណនឹង3040 pixel ជាប្រភេទអេក្រង់ 6.1 អ៊ីនរាងតូចជាងដែរហើយអេក្រង់របស់វាគឺកោងស្អាតលាតទាំងសងខាងគឺស្អាតខ្លាំងមែនទែនបូករួមជាមួយនឹងប្រភេទកាមេរ៉ាថតច្បាស់គឺមានទំហំរហូតដល់16មេហ្គាពីក្សែលជាប្រភេទកាមេរ៉ាចំនួន3គ្រាប់ smartphone នេះចេញលក់នៅដើមឆ្នាំ2019ឃើញថាតម្លៃរបស់វាគឺ300ដុល្លារក្រាស់ប៉ុន្តែឥឡូវគឺមកទឹកនីពេលបច្ចុប្បន្ននៅក្នុងទីផ្សារប្រទេសកម្ពុជារបស់យើងជាប្រភេទ SIM 1នាំចូលពីក្រៅប្រទេសគឺប្រទេសកូរ៉េគឺនៅសល់ត្រឹមតែ200ស្ដើងតិចតួចគឺអាចនិយាយបានថាជាប្រភេទ215ដុល្លារអីទេនៅក្នុងហាងធំៗមួយចំនួនអញ្ចឹង smartphone នេះក៏មកជាមួយនឹងប្រភេទ RAM ធំដែរបងប្អូនដែលអាចគ្រប់គ្រងនឹងការដែលលេងហ្គេមបានចឹង RAM របស់វាគឺមានទំហំរត់ 8 មេហ្គាពីក្សែលហើយវាប្រើប្រាស់ដោយប្រភេទ chipset Exynos គឺ9820ចឹងវាអាចគ្រប់គ្រងក្នុងការលេងហ្គេមបានមិនងាយក្រៅម៉ាស៊ីនទៅទេចំពោះ smartphone នេះគឺវាប្រើប្រាស់ដោយ memory ខាងក្នុងម៉ាស៊ីនរបស់វាគឺ 120MB ចឹងបងប្អូនក៏មិនភ័យព្រួយក្នុងការដែលផ្ទុកនៅឯកសារក៏ដូចជាកម្មវិធីធំធំនោះដែរហើយ smartphone នេះក៏មានច្រើនពណ៌ដែរឲ្យបងប្អូនធ្វើការជ្រើសរើសមានទាំងពណ៌ខៀវពណ៌ខ្មៅពណ៌សហើយនិងពណ៌បែបទឹកសមុទ្រគឺវាមានភាពទាក់ទាញហើយស្រស់ស្អាតខ្លាំងមែនទែនកម្លាំងថ្មវិញគឺ smartphone នេះមិនចាញ់អំពី Samsung តកូលមុនទេតែថ្មរបស់វាគឺមានរហូតដល់3400 mAh ជាប្រភេទថ្មធំអាចគ្រប់គ្រងបានក្នុងការដែលលេងហ្គេមគ្រូជាប្រប្រាស់ទូទៅហើយវាអាចស៊ូបានចន្លោះពី3ទៅ4ម៉ោងក្នុងការប្រប្រាស់ទូទៅបានហើយប្រភេទ Fast Charge របស់វាវិញក៏មកជាមួយនឹងល្បឿនលឿនដែរតែបងប្អូនយកទៅប្រប្រាស់ពិតជាមិនខកមិនណោះនោះទេ